បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានថ្មីៗនិងចំណេះដឹងតាមរយៈសង្គម YouTube ខណៈពេលនេះផងដែរខ្ញុំសូមយកព័ត៌មានថ្មីមួយមានចំណងជើងថាស្រីវជំនួសទីបំផុតស្រីខួចព្រមថតហើយដោយឈុតទម្លាក់ចូលអណ្ដូងមួយទំហឹងឆ្លក់ទឹកផងយំផងព្រឺរោមចុចចុចបានទីបំផុតស្រីគួយបានព្រមថតហើយពេលនេះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាចង់ជ្រាបច្បាស់យ៉ាងណានោះសូមជួយចុច Share Subscribe ឬរុកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរប្រិយមិត្តពិតជាបានជ្រាបច្បាស់ហើយថានាយពាក់មីទើបតែថតរឿងថ្មីមួយក្នុងនោះកូនស្រីនាយផ្ទាល់ជាតួអង្គផងដែលយ៉ាងណាមិញតែមុននេះបន្តិចរសៀលថ្ងៃទី28ខែឧសភាឆ្នាំ2019នេះរូបលោកក៏បានបង្ហាញទិដ្ឋភាពវីដេអូចំពោះសកម្មភាពក្នុងរឿងសម្រេចកូនតាស័ក5ដែលនៅក្នុងឆាកឈុតនេះគឺកូនស្រីជាទីស្រឡាញ់របស់លោកត្រូវលោតចូលក្នុងអណ្ដូងទឹកប៉ុន្តែកូនស្រីរបស់លោកហាក់មានសភាពភ័យខ្លាចខ្លាំងប៉ុន្តែកូនស្រីនាយពាក់មីអាចធ្វើបានជាមួយគ្នានេះដែរលោកក៏បានបញ្ជាក់ថាក្នុងមួយរឿងនេះដែរគឺត្រូវចំណាយថវិកាថតប្រហែល50,000ដុល្លារឯណោះយោងតាមផេកនាយពាក់មីបានបង្ហោះវីដេអូនិងសរសេររៀបរាប់ថាប៉ាសុំទោសប៉ាធ្វើនេះព្រោះតែចង់ឲ្យកូនបានល្បីឈ្មោះឲ្យកូនក្លាហានរឹងមាំថ្ងៃក្រោយអត់ពីប៉ាទៅកូនអាចមានសមត្ថភាពរកលុយចិញ្ចឹមជីវិតខ្លួនបានប៉ាមានតែថ្ងៃនេះគឺដោយសារសិល្បៈអញ្ចឹងប៉ាចង់ឲ្យកូនដើរលើផ្លូវនេះដែលសង្ឃឹមថាបងប្អូនទុកកូនជាអាយដលម្នាក់ផងសូមអរគុណក្នុងវីដេអូនេះពិតជាស្រីវជំនួសដោយទម្លាក់ស្រីខួចក្នុងអណ្ដូងជម្រៅ4ម៉ែត្រឆ្លក់ទឹកផងជុំផងបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយព័ត៌មានឆ្នែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា